ធម្មទេសនាយាចនគាថា គ្រានោះសហមតីព្រហ្មជាឥសូរលោកា ចូលគាល់ព្រះសាស្តាលើកហត្ថាសិរោរាប ហើយពូលពាក្យពោលថា សុំករុណាស្ដេចទ្រង់ជ្រាប ត្បិតសត្វអន់ទន្ទាបទល់ពលភាពបាបក្រៃក្រាស់ ទន្ទឹងព្រះធម៌ថ្លៃជានិស្ស័យបច្ច័យច្បាស់ ឥឡូវទ្រង់បានត្រាស់ត្រេកអរណាស់ពុំកន្តោយ សត្វខ្លះក្រាស់ដោយការមិនយល់តាមត្រៃលក្ខឡើយ ឥឡូវយល់ខ្លះហើយដោយអំណាចព្រះមានបុណ្យ បើបានស្ដាប់ទេសនាបញ្ញាខ្លាខ្លាំងលើសមុន សូមព្រះដ៏មានបុណ្យទ្រង់និមន្តត្រាស់ទេសនា ប្រាសចាកបំបត្តិសោកទាំងរោគរូបរោគតណ្ហា ងងឹតប្រែជ្រះថ្លាកាត់បញ្ញាភ័យយោយល់ ត្រៃលោកគោកត្រៃលក្ខផ្សាំងហាចៈវិលមិនដល់ អវិជ្ជាកលឬកុលជាបច្ច័យនៃសង្ខារ នាំសត្វឲ្យសោកសៅលិចលង់ទៅក្នុងសង្សារ បញ្ចមាហោហន្តការរិទ្ធរំហុំជុំជាប់នៅ ហេតុនោះសូមព្រះអង្គប្រោសស្រោចស្រង់ដាក់សំពៅ ចម្លងសត្វឆ្ពោះទៅ កាន់ត្រៃត្រើយនិព្វាននាយ ដោយកលប្រទីបធំសាយត្រសុំភ្លភ្លឺប្រងព្រាយ បំភ្លឺសត្វទាំងឡាយឲ្យសប្បាយខ្សានភិរម្យ ព្រះសម្ពុទ្ធជាស្គរជ័យព្រះវិន័យជារៀងធំ ព្រះសូត្រជាខ្សែរំព្រះអភិធម្មជាបែកដាស់ អរិយសច្ចៈជាអន្លូងសម្រាប់ទូងឲ្យឮច្បាស់ សត្វលោកងោកងុយណាស់ឮស្គរដាស់ក្រោកឡើងបាន បរិស័ទ4ជំពូកដោយផ្កាឈូកក្នុងជលឋាន ខ្លះផុសចាំសូរឆានរះនឹងរីកដោយរស្មី ព្រះធម៌ជាសូរសែងរះឡើងចែងចាំងរាំងសី បំភ្លឺលោកទាំង3ឲ្យយល់ផ្លូវឋានសុខា សហមតីព្រំអោនបង្គំអរតនី សម្ដេចព្រះភគវីដោយគេថាយ៉ាងនេះឯង ព្រះពុទ្ធទ្រង់អនិកោព្រមទទួលនឹងសម្ដែង ដោយតណ្ហីភាពថ្លែងតាមភវៈគុណករណា ទៅក្រាបចាក់ទីនោះភត្រាឈ្មោះប្រិមគទា យាងចេញចលីលាពីទីនោះដោយព្រះបាទ ទ្រង់ញ៉ាំសត្វពុទ្ធចក្របានបញ្ញវគិជាអាតឲ្យផឹកអមរិតជាតិរស់និព្វានតាមធម្មតា ចាប់ដើមពីនោះឯងទ្រង់សម្ដែងធម៌ទេសនា ធ្វើពុទ្ធក្រឹត្យាអស់វស្សា45ពុំថយពុំបន្ធូរប្រយោជន៍យូរអង្វែងឆ្នាំ សម្រាប់បញ្ញកម្មដល់សព្វសត្វទាំងភពត្រៃហេតុនោះឥឡូវនេះ យើងខ្ញុំនេះសាទរក្រៃបពិតប្រគុណថ្លៃសូមនិមន្តប្រោសទេសនា អនុគ្រោះពួកបរិស័ទដែលជាប់ខាត់ដោយមោហាឲ្យកើតមានបញ្ញាប្រកបនាទីនេះហង។